បណ្ឌិត្យស្ថាននៅសាលារៀនអន្តរទ្វីបអាមេរិកខាងបានប្រព្ភតិវិបតិរិដ្ឋាន ប្រចាំវិទ្យាស្ថានដែលពិធីនេះគឺបានប្រ rup ធ្វើនៅអាគារវិទ្យាស្ថានអន្តរជាតិអាមេរិកកាំងសាខាចក្រងរ៉េរីកទីភ្នំពេញនាព្រឹកថ្ងៃទី18ខែកក្កដានេះដ៏មានការអញ្ជើញចូលរួមពីមន្ត្រីរាជការអាជ្ញាធរមូលដ្ឋានក្រុងតាក់ម៉ៅខេត្តកណ្ដាលព្រមទាំងលោកគ្រូអ្នកគ្រូសុសិស្សសិស្សនៅអាគារវិទ្យាស្ថានអន្តរជាតិអាមេរិកកាំងចក្រងរ៉េបានចូលរួមយ៉ាងច្រើនកក់កោលោកកៅឡងឌីអនុ ប្រធានជាន់គពស់វិជាធានៅសាលារៀនអន្តរជាតិអាមេរិកកាំងបានថ្លែងថាក្នុងគោលបំណងតិវីបរិស្ថានប្រចាំឆ្នាំវិជាធានៅសាលារៀនអន្តរជាតិអាមេរិកកាំងនាពេលនេះគឺដើម្បីចូលរួមចំណែកក្នុងការផ្សព្វផ្សាយការអប់រំចំណេះដឹងស្ដីអំពីបរិស្ថាននិងអនាម័យសុខភាពរស់នៅលោកបានបន្តថាតិវីនេះគឺដើម្បីលើកកម្ពស់សភនភាពផ្លូវសាធារណៈនៅក្នុងទីក្រុងចូលរួមក្នុងយុទ្ធនាការលើកកម្ពស់បរិស្ថានបៃតងនៅក្នុងសង្គម ដល់សាធារណជនបំផុសស្មារតីក្នុងការយកចិត្តទុកដាក់ការប្រោរប្រាសសម្្រាមឲ្យបានត្រឹមត្រូវនិងផ្ដល់ជាគំរូល្អក្នុងការរួមចំណែករក្សាអនាម័យនិងបរិស្ថាននៅក្នុងទីក្រុងរបស់បងប្អូនសសានុសិស្សដែលជាទំពាំងស្នងឫស្សីទៅថ្ងៃខាងមុខថ្លែងនាយគណៈនោះដែរលោកជីវវថាអភិបាលរងក្រុងតាក់ម៉ៅបាន សម្ដែងនៅក្ដីរំភើបរីករាយចំពោះការបង្កើតឲ្យមានទីវិបរិធានប្រចាំវិជាឋានដែលតង្វើរបស់លោកគ្រូអ្នកគ្រូសាសានុសិស្សទាំងអស់នៅពេលនេះគឺបានរួមចំណែកលើគម្ពុះស្មារតីមហាជនឲ្យចូលរួមថែរក្សាសុខភណ្ឌភាពក្រុងតាក់ម៉ៅក៏ដូចជារីធ្ធីបំពេញឲ្យបានស្រស់បំព្រងសូមបញ្ជាក់ថានៅក្នុងទីវិបរិធាននេះក៏មានការប្រមូលសម្ម្ងាំទៅតាមដងផ្លូវនានានៅក្នុងក្រុងតាក់ម៉ៅរួមនឹងផ្លូវជាតិលេខ2សង្កាត់ចាក់អងឡែ រេតធានីភ្នំពេញផងដែរ